សូមអនុមោទនីជាបឋមខ្ញុំបកណ្ណចាស់សូមលើកកំបងកងអញ្ជលីគ្រប់នឹងនមស្ការចំពោះប្រជុំបីនៃបត្រៃរតកៅគឺប្រពុតធម្មរតន1កៅគឺបធរនិងសង្ឃរតន1កៅគឺប្រសង់ដោយសេចក្តីគិរវៈជ្រះថ្លាសូមលោកបណ្ឌកាយក្រាបថ្វាយបង្គំចំពោះសម្តេចព្រះគ្គមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងសម្តេចព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមមស្ការក្រាបថ្វាយបង្គំកណាលោកម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមានវត្តមានគង់ប្រថាប់នៅក្នុងទីនេះមស្ការក្រាបថ្វាយបង្គំកណាលោកម្ចាស់ទាំងក្នុងនិងក្រៅប្រទេសជាពិសេសសូមចម្រើនពរចំពោះញោមឯកឧត្តមរដ្ឋមន្ត្រីក្រសួងធម្មការសាសនានិងញោមទាវទីប្រឹក្សារាជរដ្ឋាភិបាលកម្ពុជានិងចម្រើនពរចំពោះឯកឧត្តមលោកទាវអ្នកអង្គការអស់លោកលោកស្រីញាតិញោមពុទ្ធបរិស័ទសាស្ត្រសប្បុរសប្រុសស្រីទាំងអស់ដែលមានប្រវត្តិមាននិងវត្តមានគង់ប្រថាប់នេះវេលាឱកាសគ្រានេះនៅថ្ងៃខ្ញុំកណ្ណាធម្មភាពមានឱកាសអំពីឯកឧត្តមរដ្ឋមន្ត្រីឲ្យបកស្រាយចូលរួមចំណែកក្នុងការបកស្រាយនៅអត្តន័យនៃពធចែកជូនញាតិញោមពុទ្ធបរិស័ទនៅក្នុងថ្ងៃវិសេសបំផុតថ្ងៃនេះញាតិញោមដឹងគ្រប់គ្នាអស់ហើយញោមហ្នឹងហើយហ្នឹងហើយចឹងហើយបានសប្បាយបន្តិចនោះណាញោមមិនសូវណែនអរសិលញោមញោមនទាវអីអត់ដែលបានចូលអីញាតិញោមខាងក្រោយអីគឺណែនពេញអស់ញាតិញោមរកកន្លែងគួយអត់ចង់បានទេថ្ងៃនេះញោមមកសំណាងសល់កៅអីទៀតញាតិញោមតែរសិលគឺពេញពេញញាតិញោមណែនគួយលើឆាកផងអីផងរកកន្លែងគួយម្បាក់តោះឲ្យញោមមកមុនគេបានបានកៅអីហើយបើថាមកក្រោយអត់មានកៅអីតែថ្ងៃនេះអត់អីសំណាងដោយសារប៉ះចំប៉ុនយើងធំហើយប៉ុននេះយើងមិនមែនប្រົບតែស្រុកខ្មែរទេញាតិញោមគោរពទូទាំងពិភពលោកនិយាយដោយខ្លីគឺប្រទេសណាកាន់ពុទ្ធសាសនាគឺសុទ្ធតែប្រົບកម្មវិធីបុណ្យនឹងទាំងអស់ញាតិញោមមានដឹងទេបុណ្យធំក្នុងពុទ្ធសាសនាយើងមានបុណ្យអីខ្លះមុនចូលប្រធានបទសួរញាតិញោមតិចសិនមានបុណ្យអីខ្លះញោមដឹងហើយមានប្រមាណហើយទៀតហើយទៀតហើយមានអីទៀតអស់ហើយណាសាធុហ្នឹងហើយមានតែ3ហ្នឹងហើយតិចទៅភ្ជុំបិណ្ឌអស់ក្នុងញោមទៀវថាភ្ជុំបិណ្ឌមែនជុំបិណ្ឌនេះមិនបន់ធំក្នុងព្រះសាសនាទេញាតិញោមជុំបិណ្ឌចូលឆ្នាំនេះវាគ្រាន់តែជាទំនៀមពីបុរាណមកតែបន់ក្នុងពុទ្ធសាសនាដែលបន់ធំបំផុតនោះគឺមានតែវិសាខបូជាមិគកបូជានិងអសលហបូជាហើយថ្ងៃនេះមកមើលអេដាមអត់ចង់ស្គាល់តឡើងសេរីតិចទៅញោមឡើងវ៉ែនតាមកមើលអត់ចង់ស្គាល់ណាមិញញាតិញោមថ្ងៃនេះអេដាមលើកនៅប្រធានបទមួយពាក់ព័ន្ធជាមួយនឹងពុទ្ធចរិយាចរិយារបស់ព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គញាតិញោមព្រះអង្គមុននឹងបានត្រាស់ដឹងព្រះអង្គតែងបំពេញនៅចរិយា3បារមីទាំងឡាយ30មហាបរិច្ចាគ5និងអដ្ឋង្គិកមគ្គទាំង8នេះជាស្ពានចម្ដារប្រសិនបើខ្វះធម៌ទាំងអស់នេះមិនអាចត្រាស់ដឹងជាប្រពុតបានទេផ្លូវដែលលោកត្រូវដើរគឺអដ្ឋង្គិកមគ្គទាំង8ដូចគ្នាទាំងអស់គ្រប់ព្រះអង្គទាំងអស់នេះផ្លូវត្រូវដើរហើយលោកបំពេញនូវបារមីទាំងឡាយ30មានទានបារមីទានឧបបារមីបរមត្ថបារមីមានទានមានសិលភាវនានេកមវិរិយបញ្ញាថិតថាមេត្តាបេខាយមសូដល់ថ្ងៃនោះបំពេញបារមីទាំង30ហើយមានមហាបរិច្ចាគ5មានជីវិតបរិច្ចាគអង្គៈបរិច្ចាគទីរៈបរិច្ចាគជាដើមលក្ខនឹងលក្ខហើយមានចរិយា3នេះទៀតញាតិញោមនេះដំណើររបស់ព្រះសម្មាសម្ពុទ្ធហើយបើគ្មានធម៌ទាំងអស់នេះទេអត់អាចត្រាស់ដឹងជាប្រពុតបានទេចឹងញាតិញោមចង់ត្រាស់ដឹងជាប្រពុតតរៀនធម៌ប្រពុតណាញោមណាហើយថ្ងៃនេះយើងរៀនពីពុទ្ធបំណងរបស់ព្រះតើព្រះព្រះអង្គខំប្រឹងស្វែងរមោកធរពោលគឺការត្រាស់ដឹងលះចោល7ជាទីស្រឡាញ់លះចោល3ដាជាទីគោរព
លះចោលប្រជានរាស្ត្រដែលជាទីស្រឡាញ់រាប់អានរបស់ព្រះអង្គលះចោលរាហុលដែលជាបុត្ររបស់ព្រះអង្គលះចោលរាជសម្បត្តិរបស់ព្រះអង្គហើយនៅតែ7ថ្ងៃទៀតព្រះអង្គដឹងថានឹងคลายទៅជាស្រេចចក្រក៏ព្រះអង្គត្រូវលះបង់របស់អស់ទៅនោះចោលដើម្បីចូលសាងព្រោះបុស្សជាបព្វជិតស្វែងរកនមុខធម៌ពោគឺការត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណតើពុទ្ធបំណងរបស់ព្រះអង្គចង់បានអីយំរៀនពីពុទ្ធបំណងរបស់ព្រះអង្គថ្ងៃនេះយំគឺបំណងរបស់ព្រះអង្គមាន3ណឹងយំទី1គឺលោកតចរិយាទី2គឺញាតតចរិយាទី3គឺអដ្ឋចរិយាបំណងរបស់ព្រះពុទ្ធចរិយាហ្នឹងគឺចរណៈហ្នឹងហើយញាតិយំដំណើរការប្រព្រឹត្តនឹងរបស់ព្រះសម្មាសម្ពុទ្ធទី1ប្រធានបទស្មាលោកតចរិយាដំណើរឬការប្រព្រឹត្តរបស់ព្រះសម្មាសម្ពុទ្ធដើម្បីឲ្យបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណគឺទី1ជាប្រយោជន៍ពុទ្ធបំណងធំបំផុតព្រះអង្គតាំងចិត្តសច្ចាប្រាថ្នាថាឲ្យតែតថាគតបានត្រាស់ដឹងយើងនឹងប្រោះបរិស័ទទាំងអស់ទាំងកុហកទាំងបព្វជិតនិយាយរួមសត្វលោកទាំងមូលឲ្យបាននៅសេចក្តីសុខផងនេះបំណងរបស់ព្រះអង្គទី1ណាញោមនឹងហើយបំណងព្រះអង្គទី1ញោមគឺទី1ចង់ធ្វើយ៉ាងម៉េចដើម្បីឲ្យសត្វលោកនឹងរួចផុតចាកទុក្ខញាតិញោមនេះលោកកតចរិយាព្រះអង្គបំពេញដើម្បីប្រយោជន៍សត្វលោកប្រយោជន៍សត្វលោកផងប្រយោជន៍ញាតិរបស់ព្រះអង្គផងនិងប្រយោជន៍ផ្ទាល់ខ្លួនរបស់ព្រះអង្គផងទាំង3ហ្នឹងប៉ុន្តែទី1ព្រះអង្គប្រោសបរិស័ទទាំងអស់ហើយធ្វើឲ្យសត្វមានសេចក្តីសុខមែនញាតិញោមញាតិញោមមើលជាតិចុងក្រោយរបស់ព្រះអង្គដែលព្រះអង្គប្រសូតកំណើតចុងក្រោយណាប្រសូតមកចុងក្រោយនេះជាតិចុងក្រោយនេះគ្រាន់តែព្រះអង្គប្រសូតភ្លាមពេលដែលព្រះអង្គប្រសូតញាតិញោមពេលដែលព្រះអង្គប្រសូតផែនដីរំពើកញាប់ញ័រសំបីតែផ្កាដែលស្វិតស្រពោនទៅហើយអាដើមដែលមិនធ្លាប់ផ្កាក៏វាចេញផ្កាថ្ងៃនោះដើមស្វិតស្រពោនវាទៅជារីកស្រស់ស្រួងស្គាយហើយមនុស្សពីការជារាដើមមិនរួចមិនដាក់ថ្នាំដើរប្រលញាតញោមហើយលោកយាយណាមាត់ដូចដាបធំជាមាត់យាយមិនចេញអីឲ្យពកូនកើតអីដល់ថ្ងៃហ្នឹងឲ្យពកូនរលណាញោមអញ្ចឹងគឺអ្នកខ្លះខ្វាក់ជារាពីការក៏ត្រូវមើលឃើញត្រូវដើរកើតកាន់តែព្រះអង្គប្រសូតភ្លាមអាចឲ្យសត្វលោកបានសុខភ្លាមហើយមិនតែសត្វលោកកំណើតជាមនុស្សនេះទេបានសុខញាតញោមសូមបីតែសត្វនរក់ញាតញោមពេលដែលព្រះអង្គប្រសូតមកហ្នឹងក៏វាអាចតិចបន្តិចដែរកំដៅភ្លើងនរក់ហើយមានការអំពើញាប់ញ័រផែនដីមាន3ពេលព្រះអង្គប្រសូតត្រាស់ដឹងនិងបរិនិព្វានហើយសត្វនរក់ពេលដែលព្រះអង្គត្រាស់ដឹងក៏នាំឲ្យសត្វនរក់រួចផុតចាកទុកមួយគណៈផងដែរឧទាហរណ៍តែភ្លើងកំពុងតែក្តៅញោមក្តៅមែនតើមកញាតញោមដែរដឹងតែភ្លើងនរក់ក្តៅប៉ុណ្ណាទេញោមដឹងទេញោមដឹងទេសេចក្តីຕົកក្នុងឋាននរកមកធ្លាប់សំដែងហើយអាដាមធ្លាប់លើកប្រធានបទនឹងមកហើយសេចក្តីຕົកក្នុងឋាននរកនោះវាមានទំហំប៉ុណ្ណាប៉ុណ្ណាយើងធ្លាប់ស្ដាប់ហ่ะអញ្ចឹងអាចឲ្យសត្វលោកនឹងសំបីតែសត្វនរកក៏អាចរួចផុតចាកຕົកមួយគ្រាមួយគណៈផងដែរនិយាយពីប្រយោជន៍របស់ព្រះអង្គនេះវិញមិនត្រឹមតែឲ្យសត្វលោកសុខត្រឹមមួយគណៈនឹងទេអានឹងមិនជាសំខាន់ទេសំខាន់បំផុតនៅពេលដែលព្រះអង្គស្វែងរកនមោគធពលគឺការត្រាស់ដឹងហើយញាតិញោមក្រោយពេលដែលព្រះអង្គត្រាស់ដឹងហើយយើងនិយាយពីក្រោយពេលព្រះអង្គត្រាស់ដឹងវិញក្រោយពេលដែលព្រះអង្គត្រាស់ដឹងហើយញាតិញោមព្រះអង្គដើរសំដែងធម៌ប្រោះបរិស័ទ
ទាំងកុហកទាំងបព្វចិត្តហើយបើនិយាយពីសង្គ្រោះដល់សត្វលោកនោះមិនមែនចាំដល់ព្រះអង្គត្រាស់ដឹងទេញាតិញោមសំបីតិជាតិណាដែលព្រះអង្គបំពេញបារមីមិនទាន់ត្រាស់ដឹងផងក៏ព្រះអង្គស្រឡាញ់សត្វលោកទូទៅដូចដូចគ្នាទាំងអស់ញោមមើលជាតិចុងក្រោយដែលព្រះអង្គកើតនោះញាតិញោមមើលមានតំណោះជាមួយទេវទត្តយ៉ាងនេះយ៉ាងនោះជួយសង្គ្រោះអាយុជីវិតរបស់សត្វជួយផ្សះផ្សាមនុស្សដែលស្រូវនឹងគ្នាឲ្យជួបជុំគ្នាវិញសត្វតែជាប្រយោជន៍របស់ព្រះអង្គដែលព្រះអង្គសង្គ្រោះសត្វលោកឲ្យបាននៅសេចក្តីសុខនិងសេចក្តីចម្រើនហើយពេលដែលព្រះអង្គត្រាស់ដឹងហើយព្រះអង្គសម្ដែងធម៌ប្រោសសត្វលោកនឹងគឺមិនមែនប្រោសឲ្យសក់ត្រឹមមួយខណៈចិត្តដូចញាតិញោមរាល់ថ្ងៃទេណាញោមគឺព្រះអង្គសម្ដែងធម៌ធ្វើយ៉ាងម៉េចដើម្បីឲ្យសត្វលោកនឹងរួចផុតចាកទុក្ខគឺរួចផុតចាកអន្លង់4ភព3កាមភពរូបភពអរូបភពឲ្យសត្វលោកនឹងរួចចាកនៅរាគាទីកលេសចំណងដ៏រឹងមាំដែលចងស្លាក់សត្វលោកនាំឲ្យមានកើតចាក់ឈឺស្លាប់វិលវល់ក្នុងវត្តដាក់នេះតូលទៅហើយនៅមកនេះអញ្ចឹងព្រះអង្គជាប្រយោជន៍របស់ព្រះអង្គខំសម្ដែងធម៌ប្រោះគោដៅគឺចង់ឲ្យសត្វលោកទាំងអស់លែងមានការជាប់ជាពាក់លែងមានការជាប់ជាពាក់ក្នុងភពនេះទៀតលែងមានការកើតចាក់ឈឺស្លាប់ប៉ុន្តែព្រះអង្គសម្ដែងហើយយើងគ្រប់គ្នាវាក្រេបជញ្ជក់ហើយនឹងប្រមូលប្រយោជន៍នឹងវាមិនទាន់បានគ្រប់បាទយើងវានៅតែកើតចាក់ឈឺស្លាប់នោះណាស់ញោមមកមកជួជួអស់មកចុះម្ដាយខ្ញុំទៀតអេវ៉ាន់ចុះមកញ៉ាំតិចមើលញ៉ាំញ៉ាំដាក់គ្នាតិចមើលពេលសម្ដែងញ៉ាំញ៉ាំខ្លាំងណាស់ញោមធ្វើមុខជូជូអញ្ចឹងលោកហៅធំឃើញឥឡូវបញ្ជាក់ញាតញោមណាព្រះអង្គសម្ដែងប្រោះបរិស័ទញាតញោមមើលមិនថាយប់មិនថាថ្ងៃទេពុទ្ធកិច្ច5យ៉ាងញាតញោមមើលទៀបភ្លឺព្រះអង្គប្រមើលមើលណាមើលនិស័យសត្វតើសត្វណាខ្លះមាននិស័យនឹងព្រះអង្គឲ្យតែចិត្តភ្លឺព្រះអង្គប្រមើលមើលនិស័យសត្វណាពុទ្ធកិច្ច5យ៉ាងដល់តែឃើញតែសត្វកសត្វខមាននិស័យព្រលឹមឡើងស្រាងស្រាងព្រះអង្គក្រងស្បង់ជីវោជាបរិមណ្ឌលសម្ដែងបដិហាហោះវឹងទៅប្រោសសត្វនោះដូចជាយាយច័ន្ទដៀលអញ្ចឹងញាតញោមមើលយាយច័ន្ទដៀលអត់ដែលចេះធ្វើបំសោះញាតញោមហើយជាប់ត្រីក្នុងវត្តទៀតណាញោមអត់ចេះធ្វើបំហើយជាប់ត្រីក្នុងវត្តទៀតហើយមែនញាតញោមណាខ្លះកាលពីនៅក្មេងធ្លាប់យកឈ្នាងជាប់ត្រីក្នុងវត្តខ្លះសុំលើកដៃហ្នឹងប៉ុន្តែអាត្មាអ្នកសួរលើកខ្លួនឯងហ្នឹងធ្លាប់ជាប់ហ៎បើអត់ទេញោមនៅវត្តតាំងពីអាយុ6ឆ្នាំហ៎អត់ចេះធ្វើបន់ហើយញាតញោមនិយាយពីព្រះអង្គប្រោសសត្វលោកណាស់ជាមើលប្រយោជន៍សត្វលោកយ៉ាងម៉េចនិយាយឧទាហរណ៍តែមួយចុះមានរឿងច្រើនរាប់ពាន់រឿងមានមើលក្នុងព្រះសត្តនបិដកព្រះវិន័យបិដកព្រះវិធម្មបិដកទាំង110ចប់ណាស់ញោមបានតែរឿងភាគច្រើនក្នុងព្រះសត្តនបិដកហ្នឹងណាញោមមើលក្នុងព្រះសត្តនបិដករាប់ពាន់រឿងដែលព្រះអង្គប្រោសសត្វលោកយ៉ាងនេះយ៉ាងនេះគ្រប់សពបែបយ៉ាងនិយាយចាំដៀលចឹងញោមមើលអត់ចេះធ្វើបន់សោះញាតញោមនិយាយនោះធ្វើតែបាបអំពើអាក្រក់អត់ចេះថ្វាយគុំលោកអត់ចេះនិយាយជាមួយលោកហើយរឿងអត់និយាយជាមួយចេះនិយាយជាមួយលោកនេះសម័យព្រះមិនសូវប្រមាណទេឥឡូវនេះកាន់តែច្រើនទៅហើយញោមអ្នកខ្លះអាយុស្រែជាងហើយតាន់ចេះនិយាយជាមួយលោកបងនោះតែមកលិសិចម្រើនពោកណាអាត្មាសុំចម្រើនពោសាអាត្មាចម្រើនពោហើយដល់អាត្មាចម្រើនពោអាត្មាខ្ញុំជំរាបសួរម្ងញោមចុះបើគេអាត្មាចម្រើនពោដែរហើយយើងដល់ខ្ញុំជំរាបសួរលោកនេះដូរវិញទៅចឹងសំបីតនិយាយជាមួយលោកក៏មិនចេះនិយាយញាតញោមដឹងថាម៉េចដល់តពេលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមើលមើលឃើញយាយច័ន្ទដៀលមាននិស័យថ្ងៃហ្នឹងប្រាប់អនន្តព្រឹកព្រលឹមឡើងក្រងស្បង់ជីវោនិមន្តទៅជាមួយព្រះសម្មាសម្ពុទ្ធហើយយាយច័ន្ទដៀលក៏ដើរតាមផ្លូវហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងបរិហាហោះវឹងមកឈប់នៅមុខយាយច័ន្ទដៀលហ្នឹងញោមហើយដល់យាយឯនេះឃើញលោកដឹងគាត់ថាម៉េចទេញោម
គាត់ថាហ៊ីមកចំទាំងអីនៅមុខឯងហ្នឹងរដើមកើតសិតតែក្មេងក្មេងមកឈរទាំងមុខឯងអត់ដឹងបាបដឹងបុណ្យអីថាអញ្ចឹងទៀតណាខ្ញុំថាឲ្យព្រះឲ្យឈរចំទាំងអីមុខខ្ញុំហ្នឹងរតែដើមមួយគេថាអញ្ចឹងបានព្រះសិរីបុត្រយាយថ្វាយគុំព្រះទៅព្រះមកប្រោសឲ្យបើយាយថ្វាយគុំព្រះព្រះនឹងជួយយាយឲ្យរួចផុតចាកទុកប៉ុន្តែមិនមែនមានន័យថាយើងថាអញ្ចឹងទៅដូចអីផ្សេងទេមិនមែនទេយាយថ្វាយគុំព្រះទៅព្រះនឹងជួយឲ្យរួចផុតចាកទុកហើយប្រសិនបើយាយថ្វាយបង្គំព្រះដោយសេចក្តីត្រេកអរជ្រះថ្លាតាំងចិត្តក្នុងបរតនត្រ័យទាំង3មានពុទ្ធពធប្រសំព្រោះរតនៈទាំងឡាយ3យ៉ាងនេះកើតមានហើយក្នុងលោកឥឡូវយាយថ្វាយបង្គំព្រះទៅណាយាយដោយសេចក្តីជ្រះថ្លាទៅថ្វាយបង្គំមកព្រះសម្មាសម្ពុទ្ធនឹងជួយយាយឲ្យរួចផុតចាកទុកលើសូវតែអញ្ចឹងថ្វាយបង្គំព្រះ3ដងពោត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 3ដងដោយសេចក្តីជ្រះថ្លាហើយព្រះសម្មាសម្ពុទ្ធធម្មនាលសរិបុត្រនេះយាយនៅតែប្រមាណនាទីទៀតយាយត្រូវស្លាប់ថាអញ្ចឹងណាញោមហើយសម្ដីព្រះសម្មាសម្ពុទ្ធញាតិញោមពុទ្ធអាវាទរបស់ព្រះព្រះអង្គតពូលមិនថាអញ្ចឹងអញ្ចឹងបានទេវទត្តថាគាត់នឹងថាមិនអញ្ចឹងមកទេវទត្តណាញោមទេវទត្តមុនធរណីស្រោបដឹងខ្លួនតាតាគាត់នឹងថាមិនអញ្ចឹងចុះទេវទត្តសត្រូវនឹងព្រះញាតិញោមតាំងពីព្រះអង្គមិនទាន់បានត្រាស់នោះហើយសត្រូវព្រះមានច្រើនណាស់មិនមែនតែទេវទត្តមានចិញ្ចាមានអ្នកវិការមានបូរណៈកសបៈអីគ្រប់សពបែបយ៉ាងសិតតែជាសត្រូវឯបូរណៈកសបៈនោះបងធំព្រះទៀតញាតិញោមសម័យនោះរោរឿងព្រះលោតញាតិញោមដល់តែអញ្ចឹងញោមដល់ណាហើយទេមិញនោះហ៎ណាណងព្រះសម្មាសម្ពុទ្ធថាបន្តិចទៀតយាយស្លាប់ហើយសរិបុត្របន្តិចទៀតយាយស្លាប់ហើយលើសូរតែចាំខ្ញុំភ័យតក់ស្លុតដែរហើយព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តជិះចេញផុតទៅអុចអានំសួរទៀតដល់ព្រះសរិបុត្រសួរទៀតអោព្រះអង្គចឹងយើងធ្វើម៉េចនឹងជួយប្រោសយាយបានទេធម្មនាលសរិបុត្រព្រះអង្គសម្ដែងធម៌កន្លែងហ្នឹងប្រោសសាវកបងព្រះអង្គបានទៀតលើកជាឧទាហរណ៍ឧទាហរណ៍ថាដូចខ្ញុំធ្វើស្រូវឆ្នាំនេះបានមួយល្អីហើយយើងប្រើឆ្លៅមួយល្អីនឹងអស់ដល់យើងអត់បានធ្វើបន្តទៀតមានអីហូបទៀតទេអស់ហើយខ្ញុំអស់ហើយមានអីហូបទៀតទេហូបមួយល្អីនឹងអស់ហើយអត់ធ្វើទៀតមានអីហូបទៀតទេអត់ទេយ៉ាងណាមិញជីវិតរបស់យាយដូចគ្នាដែរគាត់សន្សំមកបនិស័យពីអតីតមកបានប៉ុណ្្នឹងឥឡូវគាត់ប្រើប៉ុណ្្នឹងអស់អស់ហើយដល់ពេលវេលារបស់គាត់ហើយអាយុកយេនមរណៈអស់អាយុមួយក៏ស្លាប់កាលមរណៈស្លាប់ទៅតាមកាលអកាលមរណៈស្លាប់មិនទៅតាមកាលបញ្ញកយេនមរណៈជួនកាលស្លាប់ដល់អស់បុណ្យជួនកាលស្លាប់ដល់អស់អាយុជួនកាលស្លាប់ដោយសារកម្មនឹងមកកាត់ផ្ដាច់គឺក្តីស្លាប់មានផ្សេងផ្សេងគ្នាអញ្ចឹងបានញោមគាត់ឃើញសេចក្តីស្លាប់របស់មនុស្សរាល់ថ្ងៃញោមមានសម្គាល់ទេអ្នកខ្លះស្លាប់ដោយសារលង់ទឹកអ្នកខ្លះស្លាប់ដោយសារឡានកិនអ្នកខ្លះស្លាប់ដោយធ្លាក់ចុងឈើអ្នកខ្លះស្លាប់ដោយសារសម្រាមសម្រាមក៏ស្លាប់ទៅអ្នកខ្លះហូបឆ្អែតពេកក៏ស្លាប់ទៅអ្នកខ្លះនៅកន្លែងត្រជាក់ពេកក៏ស្លាប់អ្នកខ្លះនៅកន្លែងក្តៅពេកក៏ស្លាប់ជួនកាលពងរំវងក៏វាអាចស្លាប់ស្លាប់ផ្សេងផ្សេងគ្នាទាំងអស់ទៅតាមសន្តានរបស់មនុស្សជួនកាលស្លាប់ដោយសារគេវាយគេដំគេតាត់គេធាក់គេកាប់គេសម្លាប់គេបាញ់គេបោះជាដើមឡាក់នឹងឡាក់អញ្ចឹងកម្មរបស់មនុស្សវាអត់ដូចគ្នាហេតុអីបានស្លាប់មិនដូចគ្នាមកពីពូជដែលយើងដាំបដោះនោះវាអត់ដូចគ្នាតើអ្នកញោមអ្នកខ្លះគេដាំស្វាយអានឹងចេញមកស្វាយដល់យាយដាំដូងញោមផ្លែដូងដល់អ្នកផ្សេងទៀតដាំអាលឹកចេញអាលឹកដល់អ្នកមួយទៀតដាំថ្នោតចេញថ្នោតដល់ញោមខ្លះដាក់ដើមវល់ផោងចេញដើមវល់ផោងចឹងវាអត់ដូចគ្នាញោមដល់ផលនឹងវាហុចមកនឹងក៏វាហុចអត់ដូចគ្នា
ផលនឹងអត់ដូចគ្នាស្លាប់ក៏មិនដូចគ្នាអ្នកខ្លះស្លាប់ទៅស្រួលទៅអ្នកខ្លះស្លាប់ទៅលំបាកបើថាស្លាប់ឬគ្មានអីស្រួលទេញោមនឹងដូចមានអីស្រួលទេអ្នកលើទៅស្លាប់នឹងយាយញ័រទ្រូងអស់ហ่าជាពិសេសញោមញោមនៅខ្សែកកវលលំធំហ្នឹងណាញោមជាភ័យឲ្យលើសូអាហ្នឹងលើម្បានហ្មងអញ្ចឹងបជាញាតញោមពុទ្ធបរិស័ទព្រះសម្មាសម្ពុទ្ធមុនីសរិបតកាលណាអស់ហើយគឺអស់ហើយអស់អាយុហើយគឺមិនអាចនឹងហាមឃាត់មិនអាចនឹងបុគ្គលណាមួយជួយបានទេអត់មានអ្នកណាជួយបានទេញាតញោមកាលបើអាយុនឹងអស់គឺអស់ហើយហ្នឹងថាអញ្ចឹងមានលោកយាយលោកតាម្នាក់ទៀតហ៎ຕົករឿងហ្នឹងឲ្យអេធ្វើម៉ាំងម៉ាយតិចសិនមានមានយាយតាម្នាក់ទៀតគាត់ប្រកែណាញោមលោកយាយគាត់ថាអាសេចក្តីស្លាប់នឹងមានអីធំជាងខ្ញុំញោមថាស្លាប់អាចរត់រួចទេញោមរត់បានទេកិច្ចពីសេចក្តីស្លាប់បានទេទៅនៅណាក៏បានដែរញោមប៉ុន្តែឡែកមានយាយតាពីរនាក់សម័យព្រះដែរញាតញោមយាយរឿងយាយនឹងតិចជាមួយរត់ពីសេចក្តីស្លាប់បានអត់យាយតានឹងក្រញាតញោមកាឲ្យយាយថាពីក្រនោះក្រញាតញោមដឹងអូស៊ីលីសៃរែកពុនប្រឹងយ៉ាងម៉េចក៏មិនមានដល់ថ្ងៃមួយយាយក៏អត់ពេកក៏ធំបានគាត់ថាពីរបីម៉ាត់ទៅអញតាំងការជាមួយឯងមកគ្មានសល់ស្អីទេសល់ខោកាចាស់នឹងមួយគ្មានសល់អីសោះបើក៏មកយកគាត់ឯងយកអ្នកផ្សេងដឹងមានបណ្ណាតាលើសូចឹងតូចចិត្តញោមតោចិត្តទៅដើរចេញពីផ្ទះទៅដេកកងថ្ងាសក្រោមដើមស្វាយមួយហើយមុននឹងគាត់ដេកគាត់បាននិយាយបួងសួងសច្ចាអោអរុគអរិយអ្នកតាហើយបើអាណិតខ្ញុំស្រឡាញ់ខ្ញុំមុននឹងខ្ញុំដាច់ខ្យល់នេះជីវិតចុងក្រោយរបស់ខ្ញុំធ្វើម៉េចឲ្យខ្ញុំស្គាល់ភាពថាមានម្ដងចុះខ្ញុំស្លាប់អស់ចិត្តអរុគទេវតាអាណិតញោមដល់គាត់ដេកលក់ពយល់សាប់អ្នកតាតែឯងទៅគាត់មាសនៅនេះមកកឡោទៅឯងបានមាសនឹងហើយចំណែកពាក់កដាលយកទៅធ្វើបុណ្យមិនសមកសលឲ្យទានពាក់កដាលទៀតតាចាយឲ្យស្គាល់ភាពមានចុះប៉ុណ្ណឹងផ្ដាំមកហើយតារស់បានតែ7ថ្ងៃទេតាលឺញាក់ដឹងខ្លួនឡើងទៅគាត់បានមាសមកកឡោមែនឯដំដល់បានមកកឡោមកដូចប្រគួយអត់ដែលបានមាសចឹងណាខ្ញុំស្រាប់ស្ដាប់រឿងប្រគួយបានមាសហ៎អត់ទេអត់កំច្រើនរឿងពេកឡប់អស់ឡើយទុកឲ្យក្រោយទៀតដូចយំដែលបានមានញាតញោមដល់តែពេលបានធ្លាប់សម្បត្តិមកច្រើនមាននឹកឃើញធ្វើបន់ណែណាអត់ផងគិតទៅរឿងសបាយក្អាក្អាយផឹកស៊ីសបាយអូយសបាយពីអ្នកយាយឯងតាហ្នឹងអស់ពីសបាយសបាយស្រាប់តែដល់ថ្ងៃគៀកចិត្តដល់ថ្ងៃស្លាប់ហើយថ្ងៃទី6ហើយអូយាយហើយខ្ញុំណែគេឲ្យទ្រពហ្នឹងមកប៉ិនគេ5ដល់ខ្ញុំរកបាន7ថ្ងៃឥឡូវយើង6ថ្ងៃនៅដល់មួយថ្ងៃទៀតទៅដល់ថ្ងៃស្លាប់យាយតាតែឯងទៅប្រកែស្អីអាស្លាប់នឹងធំអីជាងយើងណែណែមិនលុយណែចង់ធ្វើអីក៏បានដែរនិយាយថាអញ្ចឹងណាញោមហីគំនិតយាយល្អដែរតាញោមតាកំភៃចាំខ្ញុំជួលអ្នកកំឡាំងកំឡាំងកាប់ក្តារមកហើយដំឡាំងមួយឲ្យស្អាតធំតិចទៅដាក់អង្គដាក់ស្រូវដាក់អីទៅបើថ្ងៃទី7ស្លាប់ចាំខ្ញុំដាក់អង្គដាក់ស្រូវដាក់អីដាក់របស់ហូបចុកក្នុងឡាំងនឹងចាក់ដាក់តែឯងចូលក្នុងឡាំងនឹងដំបាត់ចិត្តទម្លាក់ចូលក្នុងសមុទ្រទៅចាំដល់ថ្ងៃទី8ចាំលើកមកវាលែងអីហើយញោមហើយដល់ហើយគាត់អនុវត្តគោលការណ៍របស់គាត់មែនតាគាត់ថាអឺបែបអីទៅអញ្ចឹងណាស់ដំឡាំងឲ្យធំមកចិត្តកុំឲ្យទឹកចូលដំឲ្យដាក់បាយទឹកនំចំណីត្រីសាច់ឲ្យមានខ្នើយមានអីក្នុងហ្នឹងទៀតណាស់ញោមដាក់ឲ្យតាចូលក្នុងហ្នឹងដំឡាំងចិត្តចងខ្សែទម្លាក់ចូលក្នុងសមុទ្រតើ8ថ្ងៃក្រោយលើកមកនៅតាឲ្យកសល់អីញោមនៅសារញោមទៀតតាសល់ឲ្យឆ្អឹងមើលបានអានៅឆ្អឹងហ្នឹងគ្រប់ទៀតណាស់ញោមទៀតមកក្បាលនៅដែលក្បាលនោះជើងនៅដែលជើងនោះដៃនៅដែលដៃទៅណាញោមនេះចង់បញ្ជាក់ប្រាប់ញាតញោមថាសេចក្តីស្លាប់កាលបើយើងអស់អាយុហើយអស់បុណ្យហើយកម្មមកផ្ដាច់ហើយរត់ទៅកន្លែងណាក៏វាត្រូវចប់អត់អាចរត់រួចទេតើណាញោមណាពេលវេលាខ្លីបន្តិចទៀតបញ្ជាក់រឿងយើងនេះចប់ដល់ព្រះថាអញ្ចឹងយាយចាន់ឌៀលដើរផុតមកបន្តិចមេគូមដល់មកវិញណាផ្អើលលោតជន់យាយចាន់ឌៀលស្លាប់ទៅ
ដល់ឲ្យស្លាប់ទៅដោយអំណាចបុណ្យកុសលចិត្តជ្រះថ្លារបស់គាត់បៃតិសោមនស្សរីករាយនឹងប្រតនត្រៃមុននឹងស្លាប់នោះបានថ្វាយអង្គព្រះញាតិញោមដោយសេចក្តីជ្រះថ្លាគ្រាន់តែចិត្តតិភ្លៀងបដិសន្ធិនៅក្នុងស្ថានទេវលោកភ្លៀងឃើញឯងញោមមិនធម្មតាឯណាថ្វាយអង្គព្រះម្ដងណាញោមចោះមុំលោកយាយលោកតារាល់ថ្ងៃថ្វាយអង្គមួយថ្ងៃមិនដឹងប្រមាណ100សាផងដឹងឡើងទៅដល់ណាណាញោមណាបានអាត្មាសង្ស័យដែលមិនថ្វាយនឹកឃើញប្រតនត្រៃទាំង3ថ្វាយនឹកឃើញកតុយលេខអីណានោះវាមិនបានវាអត់បានអាហ្នឹងវាខុសគ្នាយ៉ាងដែរអញ្ចឹងបច្ច័កញាតញោមពីលោកកតចរិយាព្រះអង្គខំប្រឹងបំពេញចរណៈដំណើររបស់ព្រះអង្គទី1គោដៅរបស់ព្រះអង្គកាលរបស់ព្រះអង្គត្រាស់ដឹងព្រះអង្គប្រោកសត្វលោកទាំងអស់ឲ្យរួចផុតចាកទុក្ខហើយការរួចផុតចាកទុក្ខមិនមែនរួចដោយសារបានទ្រត់ច្រើនដោយសារមានសេចក្តីសុខសុភមង្គលក្នុងក្រុមគ្រួសារតែប៉ុណ្្នឹងទេគឺឲ្យរួចនៅរាគាទីកលែងតពួងលែងមានអជាតੰងលែងមានអព្យាថੰងលែងមានអមរណੰងលែងមានការកើតលែងមានចាក់លែងមានឈឺលែងមានសេចក្តីស្លាប់បែកបាក់ប្រត់ប្រាណរាជដោយធ្វើឲ្យសត្វលោកទាំងអស់រួចផុតនៅបន្លងទាំងឡាយ4និងកភពទាំងឡាយ3យ៉ាងនេះនេះទឹះដៅរបស់ព្រះអង្គឲ្យសត្វលោករួចផុតចាកទុក្ខហើយញាតញោមចងចាំផងណាញោមណាពេលដែលយើងប្រពៃពិធីបន់ធំធំចេះបើសិនអត់មានកម្មវិធីនៅក្រសួងរបស់យើងណាញោមត្រូវតែទៅវត្តទៅតែទៅវត្តដើម្បីរលឹកគុណព្រះអង្គដូចថ្ងៃនឹងអញ្ចឹងញាតញោមយើងមកទីនេះដូចគ្នាដែរទៅវត្តក៏ដូចគ្នាយើងមកទីនេះបានស្ដាប់ពុទ្ធចរិយាទាំងឡាយ3ដូចយើងបានប្រពៃនៅវត្តអញ្ចឹងដែរចាំសំខាន់ណាស់ត្រូវតែចូលរួមញាតញោមថ្ងៃនោះថ្ងៃពេលវិសាខបូជាមាឃបូជាអសលហបូជាហើយថ្ងៃនឹងគេប្រពៃចំពោះកាលអីញោមកាលប្រមាណនិយាយពីអ្នកខាត់ត្រឹកវិញមានប្រមាណញោមហេតុអស្ចារ្យថ្ងៃនោះដែលត្រូវប្រពៃថ្ងៃនោះមានប្រមាណណាមាន15មកមាន3តេអ្នកខាត់ត្រឹកទាំង3ណាតេអ្នកខាត់ត្រឹកទាំង3គឺទី1ព្រះអង្គប្រសូតទី2ព្រះអង្គត្រាស់ដឹងទី3ព្រះអង្គប្រេនិព្វានព្រះអង្គប្រសូតនៅថ្ងៃណាដងទេញោមថ្ងៃ15កើតខែពិសាខឆ្នាំអីណាឆ្នាំចោហ្នឹងហើយព្រះអង្គប្រសូតនៅថ្ងៃសុក្រ15កើតពេញបរមីខែពិសាខឆ្នាំចោព្រះអង្គត្រាស់ដឹងនៅថ្ងៃពុធ15កើតពេញបរមីខែពិសាខឆ្នាំរកាក្រោយពីត្រាស់ដឹងព្រះអង្គបរិនិព្វាននៅថ្ងៃអង្គារ15កើតពេញបរមីខែពិសាខឆ្នាំម្សាញ់ណាតេអ្នកខាត់ត្រឹកទាំង3នេះញាតិញោមញោមត្រូវចាំទុកផងចាំព្រះអង្គប្រសូតត្រាស់ដឹងនឹងបរិនិព្វានក៏ចាំប៉ុណ្្នឹងក៏បានដែរហើយឲ្យតែចាំតែងតែពុទ្ធពធរប្រសងពុទ្ធពធរប្រសងពុទ្ធពធរប្រសងមុននឹងយើងចាប់តេស្មាផ្ដាំឲ្យផ្ដាំទៀតទៅឲ្យនឹកតែ3ហ្នឹងណាញោមពុទ្ធពធរប្រសងពុទ្ធពធរប្រសងពុទ្ធពធរប្រសងកំថែមបងថែមអូនថែមបងថែមអូនថែមបងថែមអូនអត់ទេអានឹងអត់កើតទេពុទ្ធពធរប្រសងពុទ្ធពធរប្រសងតើអានេះញោមអេវ៉ាំង